គេកាត់តែគេទេនោះគឺស្ទូចត្រៃអូត្រូវសៅវ៉ាណេThank you.
កូនលេងដងហ្នឹងការរបស់មានកូនឯងដងលេងទីเดี๋ยวไปเอาเสื้อผ้าหน้าไป